ចាសសួស្តីបងប្អូនទាំងអស់គ្នាសម្រាប់វីដេអូនេះដែរនាងខ្ញុំនឹងបង្ហាញជូនបងប្អូនទាំងអស់គ្នាជាមួយនឹងទូដៃសុវត្ថិភាពម៉ាកកូតវៀលដែលយើងមាន2ទំហំសម្រាប់ឲ្យបងប្អូនជ្រើសរើសជាមួយនឹងទំហំខ្នាត180គីឡូជាមួយនឹងទំហំខ្នាត140គីឡូដែលជាប្រភេទទូដៃតលាក់លុយចាដែលជាផលិតផលរបស់ប្រទេសកូរ៉េសុទ្ធ 100% ដែលយើងមានការធានាជូនច្បាស់លាស់ពីខាងក្រុមហ៊ុនផ្ទាល់មួយវិញទៀតគឺយើងអាចការពារភ្លើងបានរយៈពេល2ម៉ោងនៅក្នុងសីតុណ្ហភាព114រហូតដល់1037អង្សាសេផងដែរចានៅក្នុងវីដេអូនេះដែរនាងខ្ញុំនឹងបង្ហាញជូនបងប្អូនជាមួយនឹងរូបភាពនៅខាងក្នុងជាមួយនឹងរបៀបនៅក្នុងការប្រើប្រាស់ជាមួយនឹងទូដៃនីមួយៗតែម្ដងចាសម្រាប់ទូដៃទី1ទម្ងន់180គីឡូដែលយើងរបៀបប្រើប្រាស់គឺយើងគ្រាន់តែទាញកែកមកចាដើម្បីដាក់លុយចូលបន្ទាប់មកបងប្អូនគ្រាន់តែបិទកែកនឹងចុះក្រោមទៅក្នុងវិញដើម្បីយើងទទួលបានលុយនៅខាងក្នុងគឺយើងចុចបើកទូផ្ដើមដោយលេខកូដចាបន្ទាប់មកយើងបើកទ្វារទូទៅយើងអាចយកលុយនៅខាងក្នុងបានហើយចាអញ្ចឹងសម្រាប់ក្នុងការប្រើប្រាស់ជាមួយនឹងប្រភេទទូដៃតលាក់លុយទម្ងន់180គីឡូសម្រាប់ទី2ផងដែរគឺវាប្រើប្រាស់នៅក្នុងទម្ងន់140គីឡូគឺយើងអត់ទាញដូចនៅខាងមុខទេគឺយើងគ្រាន់តែទម្លាក់លុយចូលបន្ទាប់មកបងប្អូនធ្វើការបើកទ្វារទូដើម្បីដកលុយចេញមកបានចាសម្រាប់ពីរហ្នឹងគឺវាខុសគ្នាតែត្រង់ហ្នឹងទេជាមួយនឹងទម្ងន់ចាអញ្ចឹងបើសិនជាបងប្អូនមានតម្រូវការចង់សាកសួរព័ត៌មានផ្សេងៗឬក៏ចង់យកទៅប្រើប្រាស់បងប្អូនអាចទៅអ្នកទំនងមកលេខទូរស័ព្ទទាំងពីរខ្សែដែលមាននៅក្នុងវីដេអូនេះបានចាសសូមអរគុណ